the key to something the key to doing something ចឹងបងប្អូនមកមើលសំណង់ប្រយោគនេះមួយណា the key to something ចឹងបើសិនជាវាជានាមបងប្អូនដាក់ to something អត់មាន time ing ទៅលើនេះទេដល់ពេលបើវាជាកិរិយាសព្ទបងប្អូនដាក់ ing ចឹងអា doing ហ្នឹងវាជារូបមន្តតំណាងឲ្យ verb ing the key to doing something អូខេចឹងមានន័យថាកលឹះនាំឲ្យមានស្អីមួយកលឹះក្នុងការធ្វើអីមួយបងប្អូនតនេះចឹង the key to success is to work consistently កលឹះនាំឲ្យមានភាពជោគជ័យគឺធ្វើការឲ្យបានជាប់លាប់ learning English day by day is the key to success ការរៀនភាសាអង់គ្លេសមួយថ្ងៃបន្តិចគឺជាកលឹះនាំឲ្យមានភាពជោគជ័យអានេះជា something វាជា noun the key to success has no shortcuts កលឹះនាំឲ្យមានភាពជោគជ័យមិនមានផ្លូវកាត់ឡើយអញ្ចឹង shortcuts មានន័យផ្លូវកាត់ the key to improving your speaking skills is to speak every single day កលឹះនាំឲ្យមានការរីកចម្រើននៅជំនាញនិយាយរបស់អ្នកគឺនិយាយរាល់ថ្ងៃ reading in English is one of the greatest keys to improving your speaking skills ការអានជាភាសាអង់គ្លេសអញ្ចឹង read in ហ្នឹងមានន័យថាអានជាបើយើងដក in អញ្ចឹងការអានអីមួយអញ្ចឹងមកបើមកដាក់ in មកមានន័យថាជាបងប្អូនបើថា speak in English និយាយជាភាសាអង់គ្លេសការអានជាភាសាអង់គ្លេសជាកលឹះណាមួយក្នុងចំណោមកលឹះដ៏អស្ចារ្យបំផុតនាំឲ្យជំនាញនិយាយរបស់អ្នករីកចម្រើន the key to success is preparation កលឹះនាំឲ្យមានភាពជោគជ័យគឺការត្រៀមខ្លួនអូខេការរៀបចំត្រៀមខ្លួនហ្នឹងហើយចឹងសរុបមកវិញ the key to something មានន័យកលឹះនាំឲ្យមានអ្វីមួយដល់ពេល verb យើងថា the key to doing something មានន័យថាកលឹះនាំឲ្យធ្វើអីមួយ